U.S. Defense Official wraps up Cambodia Policy Dialogue Visit មន្ត្រីការពារជាតិសហរដ្ឋអាមេរិកបានបញ្ចប់ដំណើរទស្សនកិច្ចស្ដីពីកិច្ចសន្ទនាគោលនយោបាយកម្ពុជាជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាអត្ថបទកាសែតដែលខ្ញុំបានដកស្រង់ពីខ្មែរថៃមួយទៀតបាទនេះជាចំណងជើងឥឡូវយើងមកមើលអត្ថបទទាំងអស់គ្នា Deputy Assistant Secretary of Defense for South and Southeast Asia, Laura Odegro concluded her visit to Cambodia today for the first U.S.-Cambodian defense policy dialogue since 2019 and for meetings with Cambodian defense and foreign policy officials. Deputy Assistant Secretary of Defense Odegro's trip follows Secretary of Defense Lloyd Austin's visit to Cambodia on June 4, 2024 ចឹងយើងប្រែពីលើមកមុនបងប្អូនឧបការីរងនៃក្រសួងការពារជាតិប្រចាំតំបន់នេះ4ប្រចាំតំបន់អាស៊ីភាគខាងត្បូងនិងតំបន់អាស៊ីអាគ្នេយ៍លោកស្រី Laura Odegro បានបញ្ចប់ដំណើរទស្សនកិច្ចរបស់លោកស្រីមកកាន់ប្រទេសកម្ពុជាថ្ងៃនេះសម្រាប់បងប្អូនមកមើលនេះមុនសម្រាប់កិច្ចសន្ទនាគោលនយោបាយការពារជាតិកម្ពុជាសហរដ្ឋអាមេរិកលើកដំបូងចាប់តាំងពីឆ្នាំ2019ហើយនឹងសម្រាប់កិច្ចប្រជុំជាមួយយើងមកមើល official ជាមួយមន្ត្រីការពារជាតិនិងមន្ត្រីគោលនយោបាយការបរទេសកម្ពុជានេះសកាត់ណាបងប្អូនណាចឹងឧបការីរងចឹងយើងប្រែដំណើរនេះមកមុនដំណើរទស្សនកិច្ចរបស់ឧបការីរង Odegro ធ្វើឡើងបន្ទាប់ពី follows ធ្វើឡើងបន្ទាប់ពីនេះមកមើលនៅខាងក្រោយនេះមុនបន្ទាប់ពីដំណើរទស្សនកិច្ចរបស់លោក Lloyd Austin រដ្ឋមន្ត្រីការពារជាតិមកកាន់កម្ពុជាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2024ឧបការីរង Odegro ធ្វើជាសហប្រធាន co-chair ធ្វើជាសហប្រធាននៅក្នុងកិច្ចសន្ទនាគោលនយោបាយការពារជាតិកម្ពុជាសហរដ្ឋអាមេរិក marking the third time the dialogue has been held since its inception in 2011 នេះជាលើកទី3ដែលកិច្ចសន្ទនាត្រូវបានប្រារព្ធឡើងចាប់តាំងពីការបង្កើតឡើង inception ឬក៏ចាប់តាំងពីការផ្ដើមឡើងនៅក្នុងឆ្នាំ2011បាទបងប្អូនមើលពាក្យ inception នេះគឺស្មើពាក្យ beginning បាទការចាប់ផ្ដើម The two sides discussed opportunity to strengthen the U.S.-Cambodia bilateral defense relationship, including through the resumption of military training exchanges on disaster assistance, United Nations peacekeeping and demining, and unexploded ordnance clearance, as well as Cambodia's participation in U.S. professional military education. The two sides also exchange views on the regional security environment and reaffirms their commitment to continue dialogue. ភាគីទាំងពីរបានពិភាក្សាពីឱកាសពាក្យបច្ចេកទេសក្នុងខ្សែគេហៅកាលានុវត្តភាពដើម្បីពង្រឹងទំនាក់ទំនងការពារជាតិទ្វេភាគីរវាងកម្ពុជានិងសហរដ្ឋអាមេរិករួមទាំងតាមរយៈការបន្តresumption ការបន្តផ្លាស់ប្ដូរវឹកវើកងទ័ពឬយោធាស្ដីអំពីជំនួយគ្រោះមហន្តរាយនិងការរក្សានិងកងរក្សាសន្តិភាពអង្គការសហប្រជាជាតិនិងការដោះមីននិងការសម្អាតយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះunexploded ordnance clearance ការសម្អាតយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះព្រមទាំងការចូលរួម participation ការចូលរួមរបស់កម្ពុជានៅក្នុង
ផ្នែកអប់រំយោធាវិជ្ជាជីវៈបាទដែលយើងហៅកាត់ថា PME The two sides ភាគីទាំងពីរក៏បានផ្លាស់ប្ដូរទស្សនៈស្ដីពីបរិយាកាសសន្តិសុខតំបន់ហើយនឹងបានអះអាងឬក៏បញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរបស់ពួកគេដើម្បីបន្តកិច្ចសន្ទនាបាទបងប្អូនដែលមិនទាន់បាន Subscribe សូមជួយ Subscribe ផងបាទឥឡូវយើងបន្តបញ្ចប់ On the margins of the dialogues, the ASD Uday Groves met with Minister of National Defense Tia Seha and Prime Minister Hun Manet's Foreign Policy Advisor Iet Sopir to discuss advancing bilateral defense cooperation in support of regional peace and security. On the margins of នៅក្នុងឱកាសនៃកិច្ចសន្ទនាឧបការីរងក្រសួងការពារជាតិឧដេក្រូក៏បានជួបជាមួយបាទបងប្អូនមើលពាក្យរដ្ឋមន្ត្រី Minister រដ្ឋមន្ត្រីការពារជាតិអាដាមទាសីហាហើយនឹងបងប្អូនមើលខាង advisor ខាងនេះវិញបាទហើយនឹងទីប្រឹក្សាគោលនយោបាយការបរទេសរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបាទសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតលោកអៀតសុភាដើម្បីពិភាក្សាការជំរុញ to discuss advancing ការជំរុញកិច្ចសហប្រតិបត្តិការការពារជាតិទ្វេភាគីដើម្បីគ្រប់គ្រងសន្តិភាពនិងស្ថិរភាពក្នុងតំបន់បាទ in support of regional peace and security អំឡុងពេលទស្សនកិច្ចលោកស្រីឧបការីរងក្រសួងការពារជាតិ Uday Grow ក៏បានជួបបាទ also met ក៏បានជួបជាមួយនឹងនិស្សិតដែលបានបញ្ចប់ការសិក្សារបស់កម្ពុជាពីសហរដ្ឋអាមេរិកកម្មវិធីក្នុងកម្មវិធី PME បាទនៅយើងមើលនៅខាងលើមិញជាងជួបហើយណាបាទដែលលោកស្រីបានគូសបញ្ជាក់ពីទំនាក់ទំនងបាទ ties បាទទំនាក់ទំនងផ្នែកវឹកវើការពារជាតិយូរអង្វែងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាបាទនេះពាក្យតាមហ្នឹងបងប្អូនពាក្យខ្លះដូច on the margins of យើងគួរតែចាំដែរ clear យ៉ាងចឹងបាទនេះ advisor Cambodian graduates នេះជានិស្សិតបញ្ចប់ការសិក្សា to exchange view បាទផ្លាស់ប្ដូរទស្សនៈបាទ long standing អញ្ចឹងសូមអរគុណច្រើនបងប្អូន